เรื่องเมาส์ขมิ้นพเนในไงนี้ในด้านบันเพื่อดำเนินตามพลอยฉลองกัดตีตัวเปรย์จงภูมิดำใบหมกเลงเตี้ยกีตาร์ระบักหลวนได้เนื้อขนมภูมิกับใบเชิงขนมนกปัดเม้นแต่เปลนี้จะเปลไงก็ได้ก่อปัญตาปะริยากะในขนมเปรย์นี้เมื่อเติ้ลกูอัดปลึกปลาขลังนะเพราะมันซื้อเมียนมนุษย์นามันเนี่ยลองกัดตีนิลายเพื่อดำน้าออกมวยสันตุกถมดันกบันเพื่อดำน้าหมกดอกเตะจิตาระบกเกลมอมหายเปลนี้ไม่กระจัดยกนักหายได้ลูกตาลูกตาใจหมดดอกให้ข้าวตันข้าวหมดดอกให้ก็ให้จะออกกำลังหน่อยมาลังมาเลิกแกมาเจอมาหกใบจะมือตาจะมาดองกันนะลูกตาสกสบายเจ๊เต้จ่ายจ่ายคือเชื่อคือเชื่อเวจะเรื่องข้อมาตาเต้เจ้าเอ้ยลูกตาขยมชอลนะในขนมภูมินี้ไม่เกิดงันมาแล้วไม่ตอนยกสโลบูลพองเนี่ยสระในภูมินอมคณีโจลตะขนมได้บันออกแต่ให้ได้เจ้านี่เกี่ยวกับรอบประบาดในร่มขนมภูมินี่ถ้าปรับเจ้าจะเจ้านะใครนี่จะใครละเงี้ยก็จะเปิดไว้เลี้ยได้บุปผาอมนุษย์หนึ่งขมอดเปรี้ยจังตาดำหรือหมกลงบนลายในคร่องพวกเก็บเลี้ยคล้ายก็น้อมคณีโจดีออเดอร์กรอนตาลูกตาในใจจับเพลียมดันกบันกระเล่เมื่อตึกเตี้ยเนี่ยภูมิกระใบกระใบนกเคยเมียนสับเพียบสงัดจุงงมตามเตี้ยนิมุยนิมุยเมียนใต้จังเกียงเปล่งการได้เกียดักบอกหรือเนื้อมุกเตี้ยใต้ปนนกเฉลียดเปลนกลูกตาดมกบันได้จุ่มบนเตี้ยสดมนวิญญาณนำใบกาเพียปีเอาไว้ในยางจ๋าปรับเข่าอ่อยหายนะกมจ่าจังปิดเตี้ยเปลยกไอ้ช่อประยันเกลือขมอดปรีลงบนลายในเก๋าประยันขมอดปรีจำสิ่งที่อาฮาจ๋าบานจำระวัดขม้ากาเปียขนมเปียหนึ่งได้บนนอกบ้าเองเก่งกล่าวเดี๋ยวนี้จ๋าช่วยบนบ้านเด้สนับเฮยนี่แดนหักโดนจิบรื้อจังขนมคลักได้ข้าเด็กเด้อยกให้ในเก๋ายกอัตเทียนมาแล้วมาเลือกสำเร็จเอาไว้ก็ได้มันไปกว่าเด็กสมองเด็กเด้อแดนกบันโจลเด็กชิมวยลูกตาหนึ่งใบนุ่งกบุ้งตะเด็กลุกสูรหองแดนตะบันเหยียดล้างมาเลือกสำเร็จเอาไว้มีอย่างหัดโดยชิมิ้นมนุ่งกบุ้งตะได้จงเป็นเตี้ยระบายสมงอมสตัมมวยสันตุกดันก็ยกได้ของรองดักจิตาระบบลุ่นก็ปฏแต่โดยนึกคืนสมใจลูกตาปรำถ้ากบักควันหนึ่งลือสมเลงเอาไว้หนึ่งยกดันก็สมงอมได้ตื่นเตือนลูกตาไงนี้ลูกตาสมระนึกเตี้ยเจ้าจำขย่มตะเคียโกจุ่มนูลูกตาเมื่อไปยัดไปยายพ้องนะเจ้าก้มระเวรตะเล่เฮ้ยมาย่างเตี้ยนะไอ้เตรียมทับดังโก้จะรับมาเกี่ยวงมันเป๋เมฆมันเห็นนะสนามบ้านเด้บ้านลูกตาใจจำให้ดันก็บ้านดังโก้โจลขนมเปรย์เฮ้ยเปรย์ได้ดันบ้านตะเคียนโก้นุกก็จะตีตัวในจังหวงดาลตีนุกสมโอดอยปริกระหนึ่งเมียนกันลายตัวรถดับรถดบจีจานดาลสดใต้เก็บโหนกเมาเปิลดาลตัวดาลขนมปริกเกลโกนุกดันกบันจูบหนึ่งกูซ้อนดาลเจเนะพุ่มรถนึ่งจมวยขณีเมียนเตี้ยจอบหนึ่งเตี้ยจีตารถบักหลวนตายขมวยอันจีจ้ารถบักหลวนตาตรงเมนเต้ไงนี่ตุ่มเนเมนเต้บันเจมาจูบเกลโกบาดปูขยมเมาปิสรกมาเล่นหนึ่งกวนประมาณไงให้ตุ่มเน้ก็มาช่วยเคลียร์โก้ไอ้กวนเต้ได้หนึ่งปูซ้อนบ้านในยัยเนียเล่นปีนี้ปีนุกให้โก้ระวังปูเก๋ก็แจ้งแต่ดาซีสมัยตามตีตั้งเซ็งเซ็งนี้
រៀងរៀងខ្លួនដែនក៏បានដើរមករកដេញគោត្រឡប់ទៅផ្ទះវិញតែដោយគោរបស់គេបានដើរទៅកន្លែងឆ្ងាយជាងគេទើបធ្វើឲ្យដែនត្រឡប់មកវិញយូរជាងគេហើយអ្នកឯទៀតរួមទាំងពូសនផងក៏បាននាំគ្នាទៅមុនអស់ដែនក៏សម្រេចចិត្តដេញគោដែលឆ្លងកាត់ព្រៃនោះតែម្ដងដើម្បីឆាប់បានមកដល់ផ្ទះវិញនៅសងខាងផ្លូវដែលត្រឡប់មកវិញនោះមានព្រៃក្រាស់សងខាងដែលក្នុងរដូវរងានេះខ្យល់ត្រជាក់អមជាមួយសំឡេងសត្វចង្រិតនិងសត្វល្អិតដែលបន្លឺឡើងពេញសងខាងផ្លូវហើយមេឃក៏ចាប់ផ្ដើមងងឹតបន្តិចម្ដងបន្តិចម្ដងធ្វើឲ្យដែនក៏មានការភ័យខ្លាចបន្តិចដែរពេលដែលដើរកាត់ដើមឈើធំមួយដើមដែលភ្លើងដុតឆេះអស់ពាក់កណ្ដាលទៅហើយស្រាប់តែគោរបស់នាងដែនបានភ្ញាក់ស្ទុះរត់យ៉ាងលឿនធ្វើឲ្យដែនភ្ញាក់ផ្អើលជាខ្លាំងដែនក៏បានក្រឡេកទៅមើលជុំវិញនោះក៏មិនឃើញមានអ្វីនោះទេដែនក៏បានក្រឡេកមើលទៅគល់ឈើធំនោះស្រាប់តែគេភ្ញាក់ព្រឺនព្រោះគេហាក់ដូចជាឃើញអ្វីម្យ៉ាងដែលមានស្រមោលស្ទុំស្ទុំមើលទៅហាក់ដូចជាមនុស្សម្នាក់ដែលមានកម្ពស់ខ្ពស់ខុសធម្មតាកំពុងតែសម្លឹងមើលមករូបគេដែនក៏នឹកឃើញសម្ដីជីតារបស់ខ្លួនដែលបានប្រាប់ថាឲ្យតែមេឃងងឹតខ្មោចនឹងចេញមកលងបន្លាចគេក៏រឹតតែភ័យឡើងហើយក៏ខំប្រឹងរត់តែការរត់របស់ដែនគឺមិនសូវបានលឿននោះទេព្រោះផ្លូវនោះជាដីខ្សាច់ដែនខំប្រឹងរត់យ៉ាងត្រហេបត្រហបទើបបានមកដល់ផ្ទះវិញមិនបង្អង់យូរឡើយដែនក៏បានរត់ឡើងទៅលើផ្ទះរកលោកតារបស់ខ្លួនយ៉ាងម៉េចទៅហើយឯងបានឃើញវាហើយមែនទេលោកតាតើនោះជាស្អីទៅលោកតាកុយចុះមកជីតារបស់ដែនមិននិយាយអ្វីច្រើននោះទេប្រាប់ឲ្យចៅអង្គុយចុះហើយគាត់បានសូត្រមន្តនឹងយកទឹកមកប្រោះព្រំឲ្យចៅដើម្បីបំបត្តិភាពភ័យខ្លាចបន្ទាប់មកក៏បានប្រាប់ឲ្យដែននៅអង្គុយបន្តដើម្បីធ្វើសមាធិរងាប់អារម្មណ៍កៅត្រូវកំណោះនៅយុគនេះក៏បីនារីក៏ដោយមកហៅឈ្មោះរបស់ឯងឯងកុំឆ្លើយតបមិនសោះហើយបើឯងយើងចូលអ្វីក៏ដោយក៏កុំក្រោកមើលឲ្យសោះដែរត្រូវចាំណាចៅនិយាយរួចជីតានិងចៅក៏បានចូលរកកន្លែងដេកព្រោះយប់ណាស់ទៅហើយនៅពាក់កណ្ដាលអាត្រៀតមកដល់ដែនក៏ស្រាប់តែបានភ្ញាក់ឡើងព្រោះតែសំឡេងដូចជាសម្រាប់ជើងដើររបស់នរណាម្នាក់កំពុងតែដើររកអ្វីមួយដែលនឹកឆ្ងល់ក្នុងចិត្តណាស់ក៏បើកភ្នែកឡើងហើយយកដៃទៅដាស់ជីតាតែគាត់មិនភ្ញាក់នោះទេដែលក៏បានព្យាយាមបិទភ្នែកដេកទៅវិញក៏ប៉ុន្តែគេដេកមិនលក់នោះទេហើយជាចុងក្រោយគេក៏បានបើកភ្នែករបស់គេហើយងើបក្បាលឡើងសម្លឹងរកមើលស្រាប់តែបានប្រទះឃើញស្រមោលអ្វីម្យ៉ាងយ៉ាងធំហើយកំពុងតែអោបមករកគេហាក់ដូចជាកំពុងរកអ្វីមួយតែភ័យជាខ្លាំងគេមិនហ៊ានកំរើកនោះទេខំប្រឹងមើលឲ្យច្បាស់ទើបឃើញថារូបនោះមិនមានភ្នែកទេដែនក៏បាននឹកឃើញសម្ដីរបស់ជីតាមិនឲ្យមើលអ្វីនោះទេគេក៏តាំងចិត្តសំងំបិទភ្នែកសោតធរដែលជីតាបានបង្រៀនហើយក៏បានបិទភ្នែកដេកមិនហ៊ានបើកម្ដងទៀតនោះឡើយស្អែកឡើងដែនក៏បានយករឿងដែលខ្លួនបានឃើញកាលពីយប់មិញយកមកប្រាប់ជីតារបស់គេកុំខ្លាចអីវាមិនមានភ្នែកនោះទេវាមើលឯងមិនឃើញទេណាចៅក៏ប៉ុន្តែឯងត្រូវតែប្រយ័ត្នព្រោះវាបានចំណាំក្លិនរបស់ឯងបានហើយវាប្រកាសជាមករកឯងវិញជាជាមិនខានទេស្ដាប់ហើយធ្វើឲ្យដែនមានការភិតភ័យជាខ្លាំង
តារបស់ដែនក៏បានប្រមូលយកខោអាវចាស់ចាស់និងចំបើងយកមកធ្វើជារូបទីមុំហើយចងនៅតាមរបងមុខផ្ទះដែលប្រជាជននៅទីនេះមានជំនឿថាការដាក់រូបទីមុំចំបើងជុំវិញផ្ទះបែបនេះគឺអាចការពារពីខ្មោចព្រាយមិនសាច់បានហើយត្រូវកនៅក្នុងផ្ទះបើមាននរណាម្នាក់មកហៅកុំចេញពីក្រៅផ្ទះបើចង់ព្រោះបើគេជាមនុស្សបិណ្ឌគេនឹងចូលមកក្នុងផ្ទះបានតែខ្លួនឯងហើយនេះគឺជាទម្លាប់របស់អ្នកដែលរស់នៅទីនេះម្ដងនេះត្រូវចាំឲ្យច្បាស់ណាជីតាមើលមុខចៅបន្តិចរួចក៏បន្តថាឯងនៅកំផ្ទះណាតើទៅវត្តទៅរកនិមន្តលោកឪមករៀបចំពិធីឲ្យឯងដើម្បីកុំឲ្យវាចំណំក្លិនរបស់ឯងបានតើឯងត្រូវចាំមិនត្រូវកាក់កិនពីរបស់ផ្ទះនេះទេបើតាត្រឡប់វិញបើជាតាបិណ្ឌគឺតានឹងហៅឈ្មោះរបស់ឯងបិណ្ឌហើយកំណោះកុំចេញក្រៅរបស់ផ្ទះនេះឲ្យសោះបន្ទាប់ពីបានផ្ដែផ្ដាំចៅរួចហើយជីតាក៏បានចាក់ចេញពីផ្ទះសំដៅទៅទីអារាមព្រះសង្ឃដោយទុកឲ្យនាងដែននៅចាំផ្ទះតែម្នាក់ឯងរហូតដល់មេឃចាប់ផ្ដើមងងឹតទៅហើយនៅតែមិនទាន់ឃើញជីតាត្រឡប់មកវិញទៀតអាកាសធាតុថ្ងៃនេះត្រជាក់ជាងសពមួយដងខ្យល់បក់ខ្លាំងជាងមុនដែនចេះតែអង្គុយចាំជីតារហូតដល់យប់មួយបន្ទុកក្រោយមកដែនក៏បានឃើញមានបរិសម្នាក់ដើរកាត់មុខផ្ទះរបស់គេលុបមកដល់មុខផ្ទះបរិសនោះក៏បានស្រែកហៅដែនតែមិនបានហៅឈ្មោះនោះទេមួយអឺក្មួយមើលទៅលោកតារបស់ឯងមិនទាន់ត្រឡប់មកផ្ទះវិញទេយប់នេះពូបានយកម្ហូបខ្លះមកឲ្យឯងឯងឆាប់ចុះមកយកមកឯងប្រហែលជាឃ្លានបាយហើយមើលទៅដែនខំប្រឹងសង្កេតមើលឲ្យច្បាស់ថាជានរណាលុបមើលយូរយូរទៅទើបដឹងថាជាពូសនដែលបានឃ្វាលគោជាមួយរូបគេកាលពីថ្ងៃមុនក៏ប៉ុន្តែសំឡេងនិយាយរបស់គាត់ហាក់ដូចជាផ្លែកជាងថ្ងៃមុនដែនក៏នឹកឆ្ងល់នៅក្នុងចិត្តដែរហើយគិតទៀតថាបើជាពូសនជាអ្នកចិត្តខាងនឹងគ្នាសោះហេតុអីបានជាគាត់មិនឡើងមកលើផ្ទះតែម្ដងទៅអូពូសនទេអីពូមិនកំឡាំងមកពូឈរនៅទីនោះធ្វើអីទៅពូចូលមកពូពូមិនហ៊ានចូលទេពូប្រញាប់ទៅដេញគោចូលផ្ទះមកមកយកមកហូបទៅហូបទៅណាក្មួយកុំឲ្យឃ្លានដោយនឹកឃើញថាជាមនុស្សចិត្តខាងធ្លាប់ស្គាល់គ្នានិងម្យ៉ាងនឹកឃើញថាគាត់ខំយកមកហូបមកឲ្យហូបដល់មុខផ្ទះទៅហើយគ្រាន់តែចោះទៅយកក៏មិនបាននឹងចង់ឲ្យគាត់យកមកឲ្យដល់លើផ្ទះទៀតវាហាក់ដូចជាមិនសមរម្យពេលនោះដែនក៏សម្រេចចិត្តចោះពីលើផ្ទះទៅទទួលមកហូបពីពូសនចាញ់មកក្រៅលបងធ្វើអីឆាប់ចូលទៅក្នុងវិញភ្លាមពីនោះដែនក៏បានក្រឡេកមើលទៅឃើញពូសនកំពុងឈរនៅក្នុងរបងផ្ទះរបស់គាត់ឯនោះទៅវិញដែននឹកភ័យភ្លាមថាម៉េចបានជាមានពូសនដល់ទៅពីរនាក់ដែនក៏បានងាកត្រឡប់មកវិញដោយសេចក្តីភ័យខ្លាចក៏ស្រាប់តែបានប្រទះឃើញខ្មោចបរិសម្នាក់ឈរគោះត្រដែននៅចំពោះមានក្របភ្នែកនោះទេធ្វើឲ្យនាងដែនមានការប្រតិភិជាខ្លាំងហើយក៏បានព្រួលសន្លប់បាត់ទៅនៅ
ពេលដឹងខ្លួនឡើងវិញដែនកំពុងតែនៅលើក្រែក្រោមផ្ទះរបស់ពូសនហើយខំនិយាយឡើងខ្ញុំនៅណាទៅពូតែខ្ញុំបានស្លាប់ហើយមែនទេតែខ្មោចនោះវាបានស៊ីភ្នែករបស់ខ្ញុំហើយមែនទេពូឯងមិនអីទេពូបានរត់ទៅជួយឯងតន់ហើយក៏បាននាំឯងមកផ្ទះពូសិនចាំជីតាឯងត្រឡប់មកវិញចាំឯងទៅផ្ទះវិញណាមិនឃើញមានអ្វីទៀតទេនៅពីមុខផ្ទះរបស់នាងដែនពេលនោះជីតារបស់គេក៏បានវិលត្រឡប់មកវិញដោយរួមដំណើរជាមួយលោកឪមួយអង្គមកជាមួយផងដែរកំពុងតែក្រឡេកមើលទៅចៅរបស់ខ្លួនដែលនៅក្នុងផ្ទះរបស់ពូសោនោះក៏បានបង្ហាញខ្លួនម្ដងទៀតនៅពីក្រោយខ្នងតាដូងនិងលោកឪឯងពិតជាមិនមានភ្នែកមែនម្ដងនេះគឺថ្ងៃចូលរបស់ឯងហើយអាចមកចម្រៃឯងមានមរងមិនណាច់ចៅរបស់យើងពូមកនោះក៏បានសម្ដែងរិទ្ធស្រែកកងរំពងបន្លាយតាដូងដោយមិនបានដឹងទេថានៅទីនេះក៏មានលោកឪមួយអង្គផងដែរមិនបង្អង់យូរលោកឪក៏បានសូត្រមន្តវិជ្ជាដាក់ទៅក្នុងទឹកមួយផ្ទឹងរួចហើយបានប្រគល់ឲ្យទៅតាដូងបានទឹកមន្តពីលោកឪរួចហើយតាដូងក៏បានយកទឹកនោះទៅជះលើខ្មោចនោះបណ្ដាលឲ្យវាស្រែកទៅជាឈឺចាប់ជាខ្លាំងហើយក៏បានរលាយបាត់បានយកនីដែនមកនៅចំពោះមុខលោកឪហើយលោកឪក៏បានប្រោះព្រំដើម្បីកម្ចាត់ក្លិនអាក្រក់ដែលមានជាប់ខ្លួននីដែនមិនឲ្យខ្មោចនោះតាមមករកនីដែនបានទៀតឡើយតាដូងក៏បានហាមប្រាមអ្នកភូមិទាំងអស់មិនឲ្យដើរកាត់ព្រៃនោះនៅពេលយប់កណ្ដាលអាធ្រាត្រនោះទេជាពិសេសកុំទៅជិតគល់ឈើមួយដើមនោះឲ្យសោះព្រោះប្រលឹងវិញ្ញាណដែលនៅវិលវល់នៅទីនោះប្រកាសជាលងបន្លាយគេជាមិនខានរឿងខ្មោចគ្មានភ្នែកបានចាប់ត្រឹមនេះបើលោកអ្នកចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe Like និង Comment ខាងក្រោមវីដេអូនេះដើម្បីជាកម្លាំងចិត្តដល់យើងខ្ញុំក្នុងការផលិតវីដេអូថ្មីៗទៀតសូមអរគុណ